លោកសាស្ត្រាចារ្យ Patrick Tournion គ្រូពេទ្យ ឯកទេសផ្នែកក្រពះនិងពោះវៀនកុមារ នៅមន្ទីរពេទ្យ Toussaint Armand ទីក្រុង Paris បានពន្យល់អំពីភាពខុសគ្នារវាងទឹកដោះម្ដាយនិងទឹកដោះគោផ្សេងៗ ដែលទារកនិងកុមារក្រោមអាយុ 3 ឆ្នាំគួរតែញ៉ាំ ក៏ប៉ុន្តែនៅមានសំណួរជាច្រើនទៀតដែលឪពុកម្ដាយជាច្រើនតែងតែលាក់ក្តីព្រួយបារម្ភរបស់ខ្លួននៅក្នុងចិត្តដូចជាបញ្ហាកូនមិនសូវញ៉ាំមិនសូវបត់ជើងកូនមានអាការៈរាករូសជាដើមនៅក្នុងសភាពបែបនេះតើយើងគួរទៅពេទ្យឬមិនទៅហើយត្រូវទៅធ្វើដូចយ៉ាងម្ដេចខ្លះនាងខ្ញុំបានពំនាំសំណួរទាំងនេះទៅជម្រាបសួរលោកសាស្ត្រាចារ្យដែលលោករីករាយនឹងបំភ្លឺជូនឲ្យអស់សេចក្តីសង្ស័យ សង្កេតឃើញថាកូនក្មេងតូចអាយុប្រហែលជា 2-3 ឆ្នាំប្រកែកមិនព្រមញ៉ាំបាយនិងអាហារសោះមិនមែនមកពីបញ្ហាគុណភាពអាហារទេតើមកពីមូលហេតុអ្វីអ្វីក៏ on trouve ça à peu près dans tous les pays បាទនៅទីណាក៏មានជួបនឹងបញ្ហានេះដែរដូច្នេះមិនត្រូវបង្ខំកូនឲ្យញ៉ាំទេគួរតែនាំកូនទៅជួបនឹងគ្រូពេទ្យពីព្រោះថានៅស្ងៀមស្ងៀមក្មេងប្រកែកមិនព្រមញ៉ាំដូច្នេះវាអាចជារោគសញ្ញាថាមានជំងឺមកបៀតបៀនក៏ប៉ុន្តែក្មេងៗមួយចំនួនញ៉ាំតិចតែម្ដងមិនត្រូវការញ៉ាំច្រើនទេក្មេងមួយចំនួនធំមានរាងស្ដើងញ៉ាំតិចតែគ្រប់គ្រាន់សម្រាប់រាងកាយមិនចាំបាច់បង្ខំឲ្យពួកគេទេ ប៉ុន្តែខ្ញុំសូមគូបញ្ជាក់ត្រង់ចំណុចនេះបន្តិចថាកុមារដែលភ្លាមៗមួយរំពេចលែងចង់ញ៉ាំត្រូវតែនាំទៅជួបនឹងគ្រូពេទ្យដើម្បីគ្រូពេទ្យពិនិត្យហើយបើគ្រូពេទ្យពិនិត្យហើយគ្មានជំងឺអ្វីនោះនោះអ្នកជាម្ដាយឪពុកមិនត្រូវបង្ខំឲ្យញ៉ាំទេទុកឲ្យកូនញ៉ាំតាមសេចក្តីក្លៀនរបស់គ្នាទៅគឺបានសេចក្តីថាតិចជាងកូនគេដល់តែ ឬមន្ត្រីអាមេតសិនសែរតេនម៉ាឡាឌីណូតាមកតរតែទៅជួបគ្រូពេទ្យដែរសម្រាប់ក្មេងតូចៗដូចនេះត្រូវការដំបូន្មាននិងការព្យាបាលជាពិសេសទុយទៅវិញចំពោះក្មេងដែលមិនសូវទៅបង្គន់គ្រប់គ្រាន់មានថ្នាំសាកសិតណាស់ខ្ញុំពិបាកនឹងនិយាយពន្យល់ណាស់ចំណីអាហារដែលមានជាតិសរសៃច្រើនមានជាអាចបន្លែនិងផ្លែឈើចំណីអាហារទាំងអស់នោះអាចជួយសម្រួលដល់ការទល់លាមកបានម្យ៉ាងវិញទៀតគួរចងចាំថាអ្នកត្រូវតែឲ្យកូនរបស់អ្នកញ៉
L'idéal, c'est d'allaiter exclusivement jusqu'à 6 mois révolus, c'est-à-dire la fin du 6e mois. Apporte tout ce qu'il faut. Il est en plus propre, donc on est moins soumis au risque d'infection. Oui, à partir de 2 ans, elle peut manger la même chose que le reste de la famille. Les parents vont la forcer. Moins elle va manger et on va arriver cette fois à des véritables troubles du comportement alimentaire. Les diarrhées sont principalement dues à un virus. Et les virus ne se nécessitent jamais.
ដើម្បីសម្លាប់វីរុសឬបង្កជំងឺរាករូសនោះយើងមិនចាំបាច់ប្រើថ្នាំផ្សះឬក៏ថ្នាំប្រភេទអង់ទីប៊ីយោទិកទេនៅពេលរាកអ្នកជំងឺត្រូវការជាតិទឹកច្រើនសូមទៅរកទិញថ្នាំបង្កើនជាតិទឹកនៅតាមឱសថស្ថានឬមើលមិនអញ្ចឹងទេយើងអាចផ្សំទឹកនោះដោយខ្លួនឯងគឺឲ្យញ៉ាំទឹកដាំពុះលាយជាមួយនឹងអំបិលនិងស្ករមិនមែនជាទឹកដាំពុះសាបទៅទេសតនោះទេ គ្រោះថ្នាក់ចម្បងដល់ស្លាប់ដោយសារតែជំងឺរាកគឺការខ្វះជាតិទឹកនៅក្នុងករណីរាករូសខ្សោះជាតិទឹកពីក្នុងខ្លួនដោយសារជំងឺរាករូសក៏ដោយវីរុសថ្នាំផ្សះគឺគ្មានភាពចាំបាច់ទាល់តែសោះប៉ុន្តែឥឡូវនេះបើយើងនិយាយអំពីការរាករូសដែលបង្កឡើងដោយបាក់តេរីនិងមីក្រូវិញក្នុងករណីនេះការព្យាបាលគឺទាមទារថ្នាំផ្សះមែនតើថ្នាំផ្សះប្រភេទណាយើងមិនចាំបាច់ប្រើថ្នាំផ្សះខ្លាំងពេកទេនៅក្នុងស្រុកអ្នក មានរោគក៏មានកម្លាំងខ្លាំងជាងដែរកត្តាសំខាន់ដែលខ្ញុំចង់បញ្ជាក់ហើយបញ្ជាក់ទៀតគឺត្រូវប្រញាប់ប្រញាល់ជួយសង្គ្រោះអ្នកជំងឺដែលឲ្យញ៉ាំទឹកស្ករលាយអំបិលឬសូលីស្យូមបង្កើនជាតិទឹកជាបន្ទាន់ទារកនឹងកុមារម្នាក់ស្លាប់រាល់15នាទីម្ដងដោយសារជំងឺរាករូសខ្សោះជាតិទឹកដូចជារីប៉ាក់ឌីហ្រីដ្រេតាស៊ីអេប៊ូគូមួនប៉ាស់លេសអិនហ្វេកស្យូនឌីអូមីនេះខ្ញុំសូមថ្លែងអំណរគុណលោកសាស្ត្រាចារ
ៅមន្ទីរពេទ្យ Toussaint Armand ទីក្រុងប៉ារីសូមអរគុណ